សួស្តីលោកតាលោកយាយបងប្អូនកូនក្មួយទាំងអស់ដែលស្រឡាញ់គេដូនតាដែលបានបន្សល់ទុកនៅថ្ងៃនេះខ្ញុំនឹងមិត្តម្នាក់ទៀតបានទៅសិក្សាស្វែងយល់ពីប្រាសាទបុរាណយើងជាច្រើនរួមទាំងប្រាសាទមួយនេះផងហើយបានថតជាវីដេអូយកមកចែកជូនអ្នកទាំងអស់គ្នាទស្សនា បាទយើងបានមកដល់คลองទ្វារប្រាសាទហើយដែលអ្នកភូមិបាននាំផ្លូវយើងមកទីប្រាសាទនេះដល់វិញអ្នកភូមិនៅតំបន់នោះហៅប្រាសាទនេះថាប្រាសាទក្រោលរមៀសឈ្មោះដើមរបស់ប្រាសាទនេះយើងនៅមិនទាន់បានស្គាល់នៅឡើយប្រាសាទនេះកសាងនៅក្រោមថ្មដាដ៏ធំមួយ ដូនតាយើងលោកយកថ្មបាយក្រៀមមកតម្រៀបក្រោមថ្មដាដ៏ធំមួយនេះហើយលោកធ្វើកំពែងពីថ្មបាយក្រៀមផងដែរយោងតាមសំណង់ប្រាសាទប្រាសាទនេះកសាងនៅរវាងសតវត្សទី 13 នៃគ្រិស្តសករាជក្នុងរាជ្យព្រះបាទជ័យវរ្ម័នទី 7 ដោយទីប្រឹក្សា ឬក៏មន្ត្រីជាន់ខ្ពស់ម្នាក់នៅតំបន់នោះយើងនៅមិនទាន់បានជួបប្រទះសិល្បៈណាមួយរូបចម្លាក់ណាមួយដែលបានបន្សល់ទុកនៅទីប្រាសាទនេះនៅឡើយទេតោះបន្តដំណើររុករកជាមួយខ្ញុំបន្ថែមទៀតបាទ ផ្លែឈើធម្មជាតិដែលបានឃើញនៅក្នុងវីដេអូនេះគឺផ្លែទំពាំងបាយជូព្រៃតែខែនេះវាមិនទាន់ទុំនៅឡើយទេបើវាទុំមានពណ៌ខ្មៅជំនួសវិញនៅប្រាងកណ្ដាលប្រហែលជាដូនតាយើងលោកតម្កល់ព្រះពុទ្ធរូបសម័យដើមតែយើងមិនបានជួបប្រទះទេ ប្រហែលជាគេយកចេញពីទីប្រាសាទនេះជាយូរខែឆ្នាំណាស់ទៅហើយ
บาดเตสเพียบปึดเจียสรอกสะอาดบาดสรกยืงบาดคิ้วสรงัดรวมเตียงปราสาทผ่องได้บาดบาดสมทลายยำนออกก้นบาดดอลบองโอนยืงเตียงอ๋อได้บานตัวสนะนือปราสาทโบราณยืงหนึ่งวีดีโอนี่บาดปราสาทนี้ถัดเนื้อภูมิตึกลิกคุมบังมีเลียสรกสวายเลอแคดเสียมเรียบบาดได้เมียนจำหงายประหาเจีย70 กิโลเมตรเพียงขังเชิงเชียงขังก้าในปราสาทองโกวอดเยิงบาทสมจมเรียบเรียบบาทบายบายซียูเน็กซ์วิดีโอ